នេះគឺជាថ្ងៃទី2ដែលចែសម្រាកនិយាយទៅចែសម្រាកទាំងអស់5ថ្ងៃដែលសារនៅនេះមានបនមានទៀនអញ្ចឹងណាហើយក៏បានលុយដែរមិនមែនសម្រាក free ទេដូចចែនិយាយនៅក្នុងវីដេអូមុនអញ្ចឹងក៏នឹកឃើញថាកិនស្លឹកគ្រៃអីទុកទៅព្រោះអីដល់ខែល្ងាហើយយើងត្រូវកិនទុកអញ្ចឹងពេលយើងចង់ស្លយើងយកចេញមកស្លមកពេលអីអញ្ចឹងណាកិនហើយខ្ចប់មកថងទុកគ្រាន់គ្រប់មួយពេលអញ្ចឹងទៅពេលដែលយើងចង់ស្លគឺយកចេញមកហើយដល់ពេលទៅក្រោយផ្ទះចំហៀងផ្ទះមិនមែនក្រោយផ្ទះទេទៅកាត់ស្លឹកក្រូចសើចដើមក្រូចសើចចែនិយាយពីថាល្អមែនទែនហើយកម្ពស់ប្រហែលជាកម្ពស់ចែហ្នឹងឯងអត់ខ្ពស់ក៏អត់ទាបប៉ុន្មានដែរ1ម៉ែត្រ60ជាងអីចឹងណាហើយស្រាប់តែហើយភ្ញាក់ផ្អើលហ្មងដឹងផ្អើលអីគេអត់ផ្អើលថាខានទៅចំហៀងផ្ទះហ្នឹងយូរហើយនិយាយទៅចែកម្រទៅណាតោះតែមានការដូចឥឡូវចង់បានដើមក្រូចសើចអញ្ចឹងបានទៅអីអញ្ចឹងទៅស្រាប់តែមើលណែខោមដើមក្រូចសើចសើតដើមអាដបងយៈនេះអាបឡានេះហើយបានមកពីណាបានមកពីណីពូសុងហើយពូសុងប៉ិនបដោះប៉ិនដាំម៉េះនិយាយថាស្អាតមែនតែននៅចំហៀងខាងនោះក៏មាន។